បាទលោកគ្រូថ្ងៃនេះខ្ញុំជឿជាក់ថាលោកគ្រូនឹងមានអ្វីដែលថ្មីជាពិសេសការពិសោធន៍ថ្មីនឹងបង្ហាញខ្ញុំសូមលោកគ្រូជួយធ្វើការបង្ហាញតិចមកបាទខ្ញុំថ្ងៃនេះខ្ញុំមានពិសោធន៍មួយទៀតដែលឈ្មោះពិសោធន៍វាថាអ្នកណាឈ្នះការប្រកួតអូបាទហើយមានសម្ភារៈអ្វីខ្លះដែរទៅលោកគ្រូសម្ភារៈនេះគឺមាននេះនៅលើតុនេះបាទបាទមានប្រអប់ចង្កឹះមួយចង្កឹះបាទហើយឃ្លី2សំខាន់ណាស់នេះឃ្លី2បាទបាទឃ្លី2នេះគឺយើងយកឃ្លីដែលប៉ុនគ្នាបាទមានប៉ុនគ្នាបាទហើយមានពណ៌របស់វាខុសគ្នាណាបាទបាទពណ៌វាខុសគ្នាដើម្បីឲ្យយើងស្រួលចំណាំមើលថាថាណាមួយណាឈ្នះគឺមានពណ៌របស់វាណាបាទបាទថាឃ្លី2ហើយនឹងប្រដាប់នេះណាអានេះគឺយើងធ្វើឡើងសម្រាប់ឲ្យឃ្លីរមៀលយើងចាត់ទុកដូចជាប្លង់ទេមួយចឹងបាទបាទដែលវាធ្វើឡើងឲ្យឈើខ្លីនេះឈើខ្លីប្រហែលជា2តឹកបាទណាអានេះ8តឹកបាទបាទ8ទេណាបាទអានេះយកឈើអីក៏បានដែរឲ្យតែយើងស្រួលធ្វើហើយមានអានេះមួយខ្លីមួយទៀតយើងវាយតែគូភ្ជាប់ខាងចុងមកណាបាទបាទជាប់ខាងចុងដើម្បីទប់ឃ្លីនឹងកុំឲ្យធ្វើចលនាណាហើយនៅអានេះជាប់ជាប់បាទណាជាប់នេះយើងយកពីស្អីដែរគេដាក់យ៉ាងណោណាបាទរីដូយ៉ាងណោណាហើយយើងយកជាប់យ៉ាងម៉េចទៀតបានណាឲ្យថាយើងមើលកន្លែងនេះមានចង្អោនេះបាទបាទបាទឲ្យថាអាចមានចង្អោនេះដើម្បីអាចយើងថាដាក់ឃ្លីលើនឹងទៅឲ្យវារមៀលឲ្យវារមៀលបានបាទបាទណាហើយអ្នកណាដែលឈ្នះការប្រកួតនោះគឺឃ្លីនេះឯងតើមួយណាមួយខ្មៅឬក៏មួយពណ៌ត្រង់ចម្រោះនេះបាទណាដែលឈ្នះការប្រកួតអញ្ចឹងលោកគ្រូដំឡើងការពិសោធន៍ឲ្យខ្ញុំមើលបន្តិចហើយចង្កឹះនេះយើងយកមកគាត់ថាដាក់កលវាដើម្បីឲ្យវាខ្ពស់ខាងដើមនេះតិចដើម្បីឲ្យវាបាទវាជំរែលហើយអាចយើងដាក់ឃ្លីទៅឲ្យវាឃ្លីវារមៀលតែបានអញ្ចឹងឃ្លីទី1ខ្ញុំដាក់នៅខាងចុងនេះបាទហើយមួយទៀតខ្ញុំប្រឡែងវាណាប្រឡែងវាពីកន្លែងនេះទៅបាទហើយគ្រូគិតមើលថាបាទខ្ញុំប្រឡែងឃ្លីនេះទៅតែយល់ថាឃ្លីទាំងពីរនឹងធ្លាក់មានទិសដៅយ៉ាងម៉េចចំពោះបញ្ហានេះបើតាមកំណត់ខ្ញុំគិតថាឃ្លីទាំងពីរហ្នឹងផ្លាស់ទីតាមទិសឆោដូចគ្នាលោកគ្រូតាមទិសឆោដូចគ្នាបាទជាងយើងអាចថាហេតុអីបាននិយាយថាវាធ្លាក់តាមទិសឆោដូចគ្នាគឺដោយសារតែខ្ញុំគិតថាវារងនៅកម្លាំងទំនាញនៅពេលដែលផុតពីរបារនេះទៅរងនៅកម្លាំងទំនាញបាទអញ្ចឹងវារងនៅកម្លាំងទំនាញមែនគេនិយាយគិតថាឃ្លីដែលរមៀលនេះអាចទៅប៉ះជាមួយឃ្លីនោះហ្នឹងបាទគឺខ្ញុំជឿថាមានការទង្គិចរវាងឃ្លីទាំងពីរនេះបាទនិយាយគិតថាការណាទង្គិចពីវារងកម្លាំងមួយណាបាទបាទរងកម្លាំងមួយដែលធ្វើឲ្យឃ្លីនោះខ្ទាតចេញបានណាបាទបាទខ្ទាតចេញបានគេនិយាយគិតថានៅពេលដែលវាប៉ះគ្នាក្រោយពីប៉ះគ្នាទៅយើងគិតថាឃ្លីទាំងពីរនេះតើមួយណាធ្លាក់ដល់ដីមុនខ្ញុំគិតថាឃ្លីដែលនៅលើរបារខាងមុខនេះគឺធ្លាក់ដល់ដីមុនមានមួយហេតុអីហ៎បាទមានហេតុអីបានយល់ថាអាឃ្លីនេះបាទឃ្លីនេះធ្លាក់ដល់ដីមុនខ្ញុំគិតថានៅពេលដែលទង្គិចឃ្លីនេះគឺឡើងមានចលនាបាទឡើងមានចលនាអាយឃ្លីនោះគឺមានចលនាមានចលនាមុនបាទមុនវាដូចជាប្រកានមានកម្លាំងមួយធ្វើឲ្យវា
ផ្លាស់ទីបានលឿនអញ្ចឹងបាទបាទដូចជាមានដំណឹងមុនធ្វើវាផ្លាស់ទីបានលឿនអញ្ចឹងយើងចាំមើលទៅខាងទៅខាងមកតិចទៅចាំមើលចាំមើលថាតើវាធ្លាក់ឃ្លីពីរហ្នឹងតើមួយណាធ្លាក់មុនបាទឬក៏ធ្លាក់ដល់ដីយ៉ាងម៉េចណាចាំមើលថាតើដូចតែយើងប៉ាន់ស្មានមិញថាតើមួយហ្នឹងវាធ្លាក់ដល់ដល់ដីមុនមែនឬអត់បាទបាទណាខ្ញុំចាំមើលហើយនៅក្នុងការធ្លាក់នេះកៃឡូវាធ្លាក់លឿនពេកយើងមើលអត់ទាន់ណាបាទយើងអាចស្ដាប់បាទណាអាចស្ដាប់មើលថាតើសូដែលវាធ្លាក់ទៅប៉ះទៅនឹងអត់ហ្នឹងវាមានមុនមួយណាមុនមួយណាក្រោយបានណាបាទបាទឥឡូវខ្ញុំតម្លែងឃ្លីនេះហើយបាទយ៉ាងម៉េចដែរមើលតាន់នេះបាទតាន់បាទខ្ញុំស្ដាប់សូដំបូងទៅគឺហាក់បីដូចជាឮសូហ្នឹងដំណាលគ្នាបាទឮសូដំណាលគ្នាបាទឮសូដំណាលគ្នាអញ្ចឹងខ្ញុំគិតថារយៈពេលនៃទន្លាក់នេះគឺវាបាទគឺវាដូចគ្នាស្មើគ្នាបាទអញ្ចឹងកាលណាយើងឮសូទៅថាវាដំណាលគ្នាមានន័យថាទន្លាក់របស់វាស្មើគ្នាបាទមានន័យទន្លាក់របស់វាស្មើគ្នាអញ្ចឹងណាបាទបាទអាចយ៉ាងនេះមើលម្ដងទៀតទេបាទខ្ញុំចង់ម្ដងទៀតទេបាទអញ្ចឹងខំមើលម្ដងទៀតណាបាទបាទចឹងអាចច្បាស់ណាស់ចំពោះលម្អិនតលាក់របស់ឃ្លីទាំងពីរហ្នឹងបាទខ្ញុំសង្កេតឃើញថារយៈពេលនេះធ្លាក់ស្មើគ្នាហើយលម្អិនតលាក់វាក៏ស្មើគ្នាដែរហើយមានសង្កេតមើលពីទិសនៃទិសនៃឃ្លីដែលតលាក់ទាំងពីរហ្នឹងមួយណាមានទិសតលាក់យ៉ាងម៉េចបាទខ្ញុំឃើញសង្កេតឃើញឃ្លីដែលមកទង្គិចនេះនៅពេលដែលវាធ្លាក់បាទឃ្លីមកទង្គិចនេះឃ្លីទី2ដែលមកទង្គិចនេះនៅពេលដែលវាធ្លាក់គឺតាមទិសឈរឯមួយទៀតដែលត្រូវបានទង្គិចនេះគឺទៀតចេញតាមខ្សែកោងបាទនិយាយថាចលនាដែលឃ្លីដែលក្រោយពីទិសទង្គិចទៅវាផ្លាស់ទីហ្នឹងណាបាទផ្លាស់ទីចុះទៅក្រោមចឹងទៅយើងរៀងវាជាខ្សែកោងតែមានឃ្លីមួយធ្លាក់នេះជាខ្សែឈរជាតាមខ្សែឈរតាមខ្សែឈរអញ្ចឹងបឿនតលាក់នៃឃ្លីទាំងពីរនេះតាមការស្ដាប់ទៅហើយយើងខំខំពិនិត្យមើលឃើញថាវាមិនវាធ្លាក់ដល់ដីដំណាគ្នាបាទដំណាគ្នាប៉ុន្តែខ្ញុំនៅមានចម្ងល់មួយតាក់ទងនឹងឃ្លីទី1ដែលនៅក្រោយពេលទង្គិចឃើញថាវាផ្លាស់ទីតាមខ្សែកោងតាមមូលហេតុអ្វីទៅអាចឹងតាមពិតអាឃ្លីខ្មៅដែលយើងដាក់នេះវាផ្លាស់ទីតាមខ្សែកោងណាបាទបាទតាមពិតវារងនៅកម្លាំងទង្គិចពីឃ្លីដែលយើងពមៀននេះទៅវាត្រូវផ្លាស់ទីតាមទិសដេកបាទណាផ្លាស់ទីតាមទិសដេកបាទចឹងវាផ្លាស់ទីចឹងក្រោយតាពីក្រោយពីទង្គិចនឹងទៅវារលែងប៉ះជាមួយនឹងឃ្លីផ្សេងទៀតណាតាពិតវាត្រូវផ្លាស់ទីទៅត្រង់រហូតដល់អត់ដែលមិនជាខ្សែកោងទេបាទណាតែដែលវាធ្វើឲ្យមានខ្សែកោងនៅសាវារងនៅអំពើនៃទំនាញផែនដីបាទបាទធ្វើទំនាញផែនដីចឹងពីពេលមួយទៅពេលមួយវាទាញឲ្យឃ្លីនឹងវាធ្លាក់ចុះក្រោមបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងរហូតដល់ដីទៅបាទបាទណាបាទខ្ញុំយល់ចំពោះបញ្ហាហ្នឹងខ្ញុំអរគុណច្រើនចំពោះការបង្ហាញរបស់លោកគ្រូ